នៅតំបន់ជាងណានស្រុកមីញិនមានហាងបិទស្រាចាស់មួយដែលមានប្រវត្តិរាប់រយឆ្នាំគ្រួសារត្រកូលលោកមានកម្ពីពិធីបិទស្រាតាំងពីដូនតាមកគ្រួសារនេះល្បីល្បាញស្ទើរគ្រប់ទីកន្លែងអាចទុកថាជាកម្ពុជាស្រាល្អទីមួយនៅជាងណាន ស្រីធំអ្នកស្រីធំយ៉ាមិនទៅហើយលោកម្ចាស់ចាំនិយាយទៅលោកម្ចាស់កំពុងតែពិសារស្រាអ្វីក៏មករវល់យើងទុកមុខមាត់ឲ្យប៉ុណ្ណឹងហើយនៅក្នុងឯកអង្គដំណាទៀតអ្នកស្រីធំនៅក្នុងសំណាក់នេះទាំងចាស់ទាំងក្មេងអ្នកណាក៏ចូលចិត្តអ្នកស្រីធំដែរមែនទេអ្នកបម្រើដូចជាពួកឯងចេះតែនិយាយកុហក จูดบอดแอมฉันสระสดรสจีดสระองกอชงุยอ๋อจ้าเฮ้เฮ้ปัจจีสระละอ๋อแมนลูกมิจ้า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 เอ็งลูกมิจ้าแต่สระทำไมระบายยืมมันตอนมีชิมุเต้ส่งลูกมิจ้าแต่ชิมุเต้กูตักชิมุเต้สระ ลมจ้าแกใส่ตีปีชื่อโบกลางนะชาพาวอย่ามองพลิบยัยมองมาอยู่นะฮายเฮ้ยเจ็บตาเท้าเจ็บตาเท้าแกใส่ตีปีคำตรองเติมคำตรองเติมประมาณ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 ประมา
ប៉ុន្តែមិនអីទេលោកម្ចាស់ចូលទៅចូលទៅអ្នកស្រីទីពីរសម្រាប់កូនអាចមានសុខភាពផងខ្ញុំម្ចាស់សូមបង
ខ្ញុំយកនាងក្រោយពីទទួលកាត់កាប់គ្រួសារនេះខ្ញុំខិតខំយកចិត្តទុកដាក់កសាងគ្រួសារមិនធ្វើឲ្យជីដូនជីតាអាម៉ាស់មុខនោះទេរឿងដែលគួរឲ្យស្ដាយគឺមិនទាន់មានកូនប្រពន្ធទី២របស់ខ្ញុំឈ្មោះអ៊ីសៀនពេលនេះត្រូវសម្រាលកូនសូមជីដូនជីតាមេត្តាជួយថែរក្សានាងឲ្យបានសុខដើម្បីឲ្យគ្រួសារតកូនលោកមានអ្នកបន្តវេនខ្ញុំសូមថ្វាយបង្គំចំពោះជីដូនជីតា អបខ្ញុំមើលអោចាំមើលបងបងសាសូលោកបងលោកម្ចាស់បានអីណែបានមិនថាកូនប្រុសឬមួយកូនស្រីទេគឺល្អដូចគ្នាទោះជាយ៉ាងណានេះជាកូនបកការរបស់យើងអីយ៉ាហឺប្រសើរណាស់ប្រសើរណាស់ដែលអូនអូនមើលគេពិតជាដូចឌីស៊ីបែនពេលនៅពេលដែលគេធំឡើងគេអីយ៉ាប្រកបជាស្អាតមិនខានទូទេដាប៉ាត់មែនកូននេះនៅក្នុងដៃលោកម្ចាស់ ពិតជាកូនស្រីដែលគួរឲ្យស្រឡាញ់ប្រៀបដូចជាត្បូងនៅលើបាតដៃត្បូងលើបាតដៃអស់ចាគេកូននេះត្រូវដាក់ឈ្មោះថាលោកមីងជូអូនយកយ៉ាងម៉េចដែរស្រេចទៅលើលោកម្ចាស់ចុះអ៊ីយ៉ាមីងជូមីងជូមីងជូបានន័យថាត្បូងក្រៀមយកចំហាយសូរិយាចន្ទ្រា ល្អណាស់ទៅម្ចាស់លោកគូលៀងឲ្យខ្ញុំមកបម្រើលោកម្ចាស់គេទាំងអស់គ្នារងចាំឈ្មោះថ្មីសម្រាប់ស្រារបស់យើងហើយយើងស្ទើរតែភ្លេចបាត់ទៅហើយឈ្មោះស្រាថ្មីនេះហេស្រានេះហៅថាយាកមីងជូប្រាប់គេទៅស្រាថ្មីរបស់យើងគឺសម្រាប់ទទួលការបង្កើតកូនស្រីរបស់យើងស្រានេះបិទសម្រាប់នាងទៅឆាប់ឡើង ចាលោកម្ចាស់ប៉ុកអីដែលកូនហៅអ่ะកូនមើលមើលបាយទី២ឯងជួយបង្កើតប្អូនស្រីឯងមួយគេគឺជាប្អូនស្រីរបស់ឯងអ៊ឹមខ្ញុំប៉ុកខ្ញុំប៉ុកអេអេអេប្រយ័ត្នប្រយ័ត្នអេបាច់បាត់ជីវិតឯងធ្វើយ៉ាងនេះគ្រោះថ្នាក់ណាស់ឆាប់ដល់កូនចេញទៅវិញទៅមកតាមយើងមកតាមយើងអីកូនកំភៃអីដែរកំភៃអីកូនសម្លាញ់កំភៃ លោកម្ចាស់អ្នកស្រីទី២ដឹងខ្លួនហើយម៉ែម៉ែមានប្អូនស្រីម្នាក់ខ្ញុំនឹងលេងជាមួយប្អូនស្រីណាឯនេះដឹងតែពីដើរលេងម៉ែកូនយើងទាំងពីរគេលេងរវល់ហើយម៉ែថាម៉េចឯនេះចាំជាចាំយាយទៅលោកម្ចាស់សុំទោសខ្ញុំក៏បានតែកូនស្រីម្នាក់តែប៉ុណ្ណោះមិនអីទេលើកទី១គឺកូនស្រីលើកទី២ប្រកាសជាកូនប្រុសតែបើកូនស្រីទៀត កូនប្រកូនស្រីគឺល្អដូចគ្នាព្រោះថាយើងបានយកហើយចង់មកចិញ្ចឹមតាមពិតគឺដូចតែគ្នាទីហ៎អ៊ីសៀននាងម្ដងនេះពិតជាមានស្នាដៃធំណាស់ពេលដែលគ្រប់មកខែយើងនឹងមានរង្វាន់ជូននាងអរគុណលោកម្ចាស់កូនស្រីយើងគួរឲ្យស្រឡាញ់មែនអត់ទេអ៊ីសៀន បងបាទដាក់ឈ្មោះកូននេះឈ្មោះថាមីងជូយ៉ាងមិនដែរហ៎មីងជូបាទលោកម្ចាស់ពេញចិត្តឈ្មោះនេះខ្ញុំក៏ពេញចិត្តដែរលោកម្ចាស់លោកម្ចាស់លោកឈៀនមានការចង់ជួបលោកម្ចាស់លោកម្ចាស់ខ្ញុំបានស្រាវជ្រាវច្បាស់លាស់អស់ហើយ នៅបានជាងណានពិតជាមានមនុស្សកំពុងតែប្រមូលទិញអង្គរនៅជាងភ្នំដូច្នេះហើយបានជាអង្គរនោះឡើងថ្លៃតើគេជិះណាបាទតាំងខ្ញុំស្មានគេប្រហែលជារស់ស៊ីដូចជាយើងអញ្ចឹងដូច្នេះហើយបានជាមានការប្រជែងគ្នាយ៉ាងដូច្នេះមើលទៅវាជារឿងមួយដែលគួរឲ្យស្មុគស្មាញណាស់លោកឈៀនលោកមានវិធីដោះស្រាយទីអីឥឡូវនេះគេនៅកន្លែងងងឹតហើយយើងនៅកន្លែងភ្លឺតាមដែលខ្ញុំយល់វិធីសំខាន់បំផុតគឺយើងតែងយកទាំងអស់ នោះបានសេចក្តីថាទោះជាអ្នកលក់កាត់ថ្លៃយ៉ាងណាក៏យើងត្រូវតែទិញទាំងអស់ដែរមែនទេតាមការពិតយើងទិញថ្លៃលក់ថ្លៃដល់ពេលនោះយើងសរុបចំណាយហើយលក់តាមតម្លៃជាក់ស្ដែងតែម្ដងមិនកើតទេមិនកើតទេនេះគេហៅថាសម្រាប់មេមាន់យកពងហើយប៉ុន្តែឥឡូវនេះណា